ហើយយើងខ្ញុំសូមឲ្យគាត់ផ្ដោតផងដែរអំពីការប្រកាសសមត្ថភាពផ្នែកអាជីវកម្មអញ្ចឹងតែស្វែងយល់ទៅរៀនថែមព្រោះបើយើងផ្សព្វផ្សាយពីផលិតកម្មផលិតផលយើងពីមេតិកានៃផលិតផលយើងល្អប៉ុន្តែបើយើងមិនធ្វើអាជីវកម្មដោយសុក្រិតមិនធ្វើអាជីវកម្មដោយផលិតភាពល្អដូចយើងបង្ហាញពីគេថាកុំមកទិញខ្ញុំទៀតដែរថ្ងៃក្រោយបាទអញ្ចឹងចំណុចសំខាន់មួយដែលខ្ញុំចង់បញ្ជាក់គឺចំណេះដឹងផ្នែក អាជីវកម្មបាទទី2ទាក់ទងទៅនឹងចំណេះដឹងឌីជីថលដូចខ្ញុំនិយាយអញ្ចឹងថាតើធ្វើម៉េចឲ្យគាត់ចេះប្រើប្រព័ន្ធឌីជីថលហ្នឹងគាត់បង្កើតខនទិនយ៉ាងម៉េចគំប្រើខនទិនតាមបែបធ្វើម៉េចឲ្យខនទិនហ្នឹងតាមបែបជំនាញមួយដែលមេតិកាមួយដែលសម្រាប់តាក់ទាញបាទដោយបែបគេហៅតកវិទ្យាសាស្ត្របាទគាត់ទី2ទី3គឺ ចំណេះដឹងផ្នែកឌីជីថលហ្នឹងពីសវត្ថិភាពដែរខ្ញុំឧទាហរណ៍ថាបើសិនជាគាត់ប្រើប្រាស់ឌីជីថលក្នុងការលក់ផលិតផលរបស់គាត់ប៉ុន្តែបើគាត់អត់គិតអត់ចេះចំណេះដឹងផ្នែកសវត្ថិភាពទេគាត់ពាក់ព័ន្ធទៅលើថាទៅធ្វើម៉េចពេលដែលគាត់ផ្សព្វផ្សាយទៅវាធ្វើឲ្យអាការសវត្ថិភាពអតិថិជនសវត្ថិភាពនៅក្នុងការលក់ដូរបស់គាត់ហ្នឹងក៏មិនបានមានភាពប្រសើរឡើងនៅក្នុងការធ្វើអាជីវកម្មរបស់គាត់ដែរបាទ ចំណុចមួយដែលថាយើងចិត្តអស់ម៉ោងខ្ញុំមានសំណួរមួយខ្លីដោយសារតែខ្ញុំមើលប្រទេសជិតខាងតាមរយៈរបាយការណ៍រីផតអាស៊ានគេរកឃើញថាប្រជាពលរដ្ឋខ្មែរយើងហ្នឹងគឺភាគច្រើនគឺគាត់អត់ចូលចិត្តរឿងចំនួនរឿងអីច្រើនទេគាត់ចូលចិត្តតែរឿងអ៊ីនធឺណិតទេប៉ុន្តែវៀតណាមគឺគេមាន